កកាន់វគ្គប៊ីតចាវគ្គប៊ីតថ្ងៃនេះចង់និយាយអំពី Billboard Magazine បាទហើយ Billboard Magazine នេះគឺជាទស្សនាវដ្តីមួយដែលនិយាយពីបទចម្រៀងដែលល្បីល្បីនៅសហរដ្ឋអាមេរិកបាទឥឡូវនេះគឺចាហើយឈប់កម្មវិធីហ្នឹងបង្កើតជាង100ឆ្នាំមកហើយហ្នឹងហើយហើយឥឡូវនេះគឺធ្លាក់ដល់ប្រទេសកូរ៉េហើយសម្រាប់ប្រទេសកូរ៉េឥឡូវគឺមានប្រជាប្រិយភាពខ្លាំងណាស់ទូទាំងសកលលោកចាបាទឥឡូវនេះក៏ទស្សនាទស្សនានៅវីដេអូ music ចារបស់ក្រុម True Anyone ជាមួយនឹងក្រុម Big Bang តាមរយៈបទ Lollipop Nah, that's not how we do it. Lolly, lolly, lollipop, oh, nam na ye lollipop. Lolly, lolly, lollipop, oh, lollipop, pop. Lolly, lolly, lollipop, boy, nam na ye lollipop. Lolly, lolly, lollipop, oh, lollipop, pop. 막대사창보다더재구만해마음터지듯한다이너마이트난가끔한남자 T.O.P. 내사랑 bling bling like LED. 그땐딱내스타일이야반짝반짝스타នេះមានព័ត៌មានថ្មីតាក់ទងនឹងសេខាតគឺខភីអឺជូនបាទមានដឹងអត់មានដឹងពីព័ត៌មានហ្នឹងអត់អត់ដឹងជាជំនាញហ្មងចាឧបមាថាខ្ញុំខលទៅរតនាឯងមានបាត់ Lollipop ដូច្នេះហើយបើសិនជាខ្ញុំចង់បានបាត់ចម្រៀងដោយរតនាឯងដែរនឹងខ្ញុំខំចុចផ្កាយប៉ាច់នឹងបានបាត់ចម្រៀងដោយរតនាឯងទេចឹងគាត់ចុចផ្កាយនឹងបានហ្មងចានឹងអូវិស័យមែនតើសម្រាប់អតិថិជនសេខាត complete ណាស់នៅពេលដែលយើងខលទៅឧទាហរណ៍ថាខ្ញុំខលទៅជីជីឬបាត់ចម្រៀងឯល្បីនៅប្រទេសខ្មែរប្រទេសកូរ៉េចឹងទៅចុចផ្កាយដូចគ្នាដែរម្ដងខលជូនហើយនៅពេលនេះគឺមានសេវាកម្មថ្មីមួយទៀតគឺ Pass and Talk នៅក្នុងនោះមុននឹងចូលរួមជាសមាជិក Pass and Talk នោះជីជីអាចជំនាញបានអត់នឹងចូលមកនឹងហើយមុននឹងចូលជាសមាជិកយើងត្រូវចុះឈ្មោះសិនចុះឈ្មោះចុះឈ្មោះនេះយើងចូលទៅក្នុង Rhyme Effect វាអក្សរ P2P ផ្ញើទៅកាន់លេខ7273បន្តមកលោកអ្នកនឹងបានទទួលសារមួយដែលជាសារបញ្ជាក់ថាលោកអ្នកបានប្រើប្រាស់នៅប្រព័ន្ធនេះដោយជោគជ័យហើយលោកអ្នកនឹងទទួលបានលេខសម្ងាត់ហើយសូមគុំភ្លេចរក្សាលេខសម្ងាត់នេះឲ្យបានល្អណាបាទហើយក្នុងការផ្ទេរទឹកប្រាក់ Pass and Talk ទៅអ្នកដទៃយើងអាចផ្ទេរបានយ៉ាងងាយស្រួលបំផុតតែម្ដងគ្រាន់តែចុចផ្កាយ133ផ្កាយលេខទូរស័ព្ទដែលគ្មាន0ចា៎បន្តមកហើយចំនួនទឹកប្រាក់ហីផ្កាយផ្កាយមួយទៀតហ្នឹងហើយផ្កាយមួយទៀតចំនួនទឹកប្រាក់ហើយផ្កាយ
เลขกดบอกยืงได้ยืงอะไรสาตุกนั่งนะจ้ะโดยให้จะตรงจุดประจุนั่นก็จะการสระจ้ะนั่งไงจริงๆนั่งไงน้ำมุ้ยมีเปื้อนเน็ตบังยมรับแต่ลามเพลินลามจ้ะ